ជាដើមក្នុងទំនាក់ទំនងកិច្ចសហប្រតិបត្តិការផ្លាស់ប្តូរវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មវិទ្យាសាស្ត្រអប់រំនិងទេសចរណ៍គណៈប្រតិភូពីក្រុងឈីងតាវដឹកនាំដោយលោកលុយឌៀនជុនអភិបាលរងស្រុកឈីតាវនៃសាធារណរដ្ឋប្រជាមានិតចិនគឺបានចូលជួបពិភាក្សាជាមួយនឹងអភិបាលលេខាអភិបាលខេត្តព្រះសីហនុសម្ដែងនឹងការគួរសមនឹងក្នុងគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការរវាងខេត្តឈីងតាវនិងខេត្តព្រះសីហនុលើវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មវិជាសាស្ត្រអប់រំទេសចរកាលពីថ្ងៃទី22ខែមករាឆ្នាំ2019ម្សិលមិញនៅសាលាខេត្តព្រះសីហនុអាយដាមជុនមីនអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុបានស្វាគមន៍គណៈប្រតិភូទីក្រុងឈីងតាវព្រមទាំងបានជម្រាបជូនពីសក្តានុពលរបស់ខេត្តព្រះសីហនុដែលមានកំពង់ផែអន្តរជាតិជាមួយនឹងវិសាលភាពធំទូលាយសម្រាប់តបជួបការដឹកជញ្ជូនតាមផ្លូវសមុទ្រជាលក្ខណៈអន្តរជាតិបម្រើការដឹកទំនិញជាកុងតឺន័រចេញចូលប្រមាណ73%នៃបរិមាណទំនិញនាំចេញនាំចូលនៅទូទាំងប្រទេសលើពីនេះខេត្តមានប្រលានយន្តហោះអន្តរជាតិដើរតួនាទីសំខាន់នៅក្នុងការដឹកជញ្ជូនអ្នកដំណើរជាតិនិងអន្តរជាតិមកទស្សនានិងវិនិយោគនៅក្នុងខេត្តព្រះសីហនុបច្ចុប្បន្នប្រលានយន្តហោះប្រតិបត្តិការដោយក្រុមហ៊ុនអាកាសចរចំនួន6ក្រុមហ៊ុនក្នុងនោះមានជើងហោះអើក្នុងស្រុកមាន83ជើងក្នុងមួយសប្តាហ៍និងក្រៅស្រុក61ជើងក្នុងមួយសប្តាហ៍គោលដៅហោះអើត្រង់ពីខេត្តក្រុងនៃប្រទេសចិនមកកាន់ខេត្តព្រះសីហនុគឺមាន16ខេត្តក្រុងអាយដាមបានបន្តថាខេត្តព្រះសីហនុមានតំបន់សេដ្ឋកិច្ចពិសេសចំនួន4កន្លែងកំពុងតែដំណើរការដែលមានរចាក់ទូចធំសរុបប្រមាណជា160កន្លែងនិងសិប្បកម្ម 1,037 កន្លែងផ្ដល់កម្លាំងពលកម្មសរុបប្រមាណ68,354នាក់រីឯភ្ញៀវទេសចរជាមធ្យមគឺមានការកើនឡើងពី10ទៅ15%ក្នុងមួយឆ្នាំមួយឆ្នាំជាពិសេសភ្ញៀវទេសចរចិនស្ថិតនៅក្នុងលំដាប់លេខ1ដែលមានចំនួនប្រមាណ202,949នាក់កើនឡើង 68% 68.79% ហើយបច្ចុប្បន្នមានអ្នកវិនិយោគចិនមកខេត្តព្រះសីហនុស្ថិតនៅក្នុងលំដាប់លេខ1ដែលមករកស៊ីនឹងវិនិយោគច្រើននៅក្នុងវិស័យឧស្សាហកម្មពាណិជ្ជកម្មដឹកជញ្ជូនសំណង់និងទេសចរណ៍ជាដើមលោកលុយជិនជុនអភិបាលរងស្រុកឈូតាវបានបញ្ជាក់ថាខេត្តឈូតាវមានប្រសបាទអធិស្ឋានបាទគឺមានក្រុងមានការដឹកជញ្ជូនតាមផ្លូវសមុទ្រលំដាប់ទី7ហើយលោកសង្ឃឹមថាកំពង់ផែឈិនតៅនិងកំពង់ផែក្រុងព្រះសីហនុនឹងសហការគ្នាក្នុងការដឹកជញ្ជូនកាន់តែប្រសើរឡើងពីមួយថ្ងៃទៅមួយថ្ងៃលោកសង្ឃឹមថាទីក្រុងឈិនតៅនិងទីក្រុងព្រះសីហនុនឹងមានកិច្ចសហការល្អជាមួយគ្នាជាមួយគ្នានេះដែរលោកក៏បានសំណូមពរដល់អភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុដឹកនាំគណៈប្រតិភូទៅចូលរួមរដូវកាលស្រាបៀរនៅខេត្តឈិនតាវដើម្បីបង្កើនទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងខេត្តទាំងពីរកាន់តែជិតស្និទ្ធបាទនេះគឺជាជំនួបមួយរវាងអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុជាមួយនឹងអភិបាលរងខេត្តឈិនតាវរបស់ចិនដែលបានមកធ្វើការជជែកពិភាក្សាចំណងក៏ដូចជារឹតបន្តឹងនៅចំណងមិត្តភាពផងរឹតចំណងនៃការទំនាក់ទំនងកិច្ចសហប្រតិបត្តិការវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មអប់រំនិងទេសចរផងដែរបាទយើងឃើញថាមួយរយៈពេលចុងក្រោយនេះសម្រាប់ប្រទេសចិនជាប្រទេសឈិនមួយដែលមកបណ្ដាក់ទុនរកស៊ីនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់ជើងបាទនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់ជើងមានភ្ញៀវអន្តរជាតិដែលជាជនជាតិចិនជាច្រើនណាស់បាននឹងកំពុងតែដំណើរការនៃការបំពេញនៅកិច្ចបាទអាចនិយាយបានថាបំពេញនៅទួនាទីបំពេញនៅការរកស៊ីនៅក្នុងទឹកដីនៃខេត្តព្រះសីហនុបាទហើយទន្ទឹមនឹងនោះផងដែរសម្រាប់អាជ្ញាធរនៅក្នុងខេត្តព្រះសីហនុគឺតែងតែបាទបង្កនៅលក្ខណៈងាយស្រួល
ដល់ការធ្វើវិនិយោគមិនថាជនជាតិចិនឬក៏ជាតិសាសន៍ដទៃនោះទេបាទទស្សនវិជ្ជាជនជាទីមិត្តបាទយើងបញ្ចប់នៅ